ាពាណិជ្ជកម្មកម្ពុជាបានបើកកិច្ចប្រជុំរៀបចំបោះឆ្នោតជ្រើសរើសលេខរៀងសម្រាប់សមាជិកពេញសិទ្ធិតាមវិស័យទាំង4បាននៅថ្ងៃទី26ខែសីហាឆ្នាំ2019នេះសភាពាណិជ្ជកម្មកម្ពុជាបានបើកកិច្ចប្រជុំបោះឆ្នោតជ្រើសរើសលេខរៀងសម្រាប់សមាជិកពេញសិទ្ធិតាមវិស័យទាំង4រួមមានទី1នោះវិស័យពាណិជ្ជកម្មទី2វិស័យឧស្សាហកម្មទី3វិស័យសេវាកម្មនិងទី4នោះគឺវិស័យកសិកម្មកិច្ចប្រជុំរៀបចំបោះឆ្នោតជ្រើសរើសលេខរៀងនេះធ្វើឡើងក្រោមអធិបតីភាពរបស់អៃដមម៉ៅធូរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងតំណាងសាលារដ្ឋាភិបាលភ្នំពេញដែលមានការចូលរួមពីសមាជិកសភាពាណិជ្ជកម្មជាច្រើនរូបផ្សេងទៀតផងដែរជាមួយនឹងនោះគឺមានការរៀបចំបោះឆ្នោតជ្រើសរើសលេខរៀងឯកឧត្តមម៉ៅធូរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានណែនាំមួយចំនួនពីការបោះឆ្នោតការឃោសនាបោះឆ្នោតនិងការគោរពតាមនីតិវិធីនិងបទបញ្ជាផ្ទៃក្នុងរបស់ក្រសួងដើម្បីធ្វើយ៉ាងណាឲ្យការបោះឆ្នោតនេះប្រព្រឹត្តទៅដោយភាពរលូនសមាជិកដែលបានឈរឈ្មោះជាបេក្ខជននៅក្នុងការបោះឆ្នោតតាមវិស័យទាំង4នេះនឹងធ្វើការប្រគល់ប្រជែងជាមួយសមាជិកដែលផុតអាណត្តិហើយការបោះឆ្នោតយកលេខរៀងនេះគឺដើម្បីឲ្យសមាជិកផ្សេងទៀតបោះឆ្នោតឲ្យคล้ายទៅជាសមាជិកពេញសិទ្ធិការចូលបោះឆ្នោតការចុះឈ្មោះបោះឆ្នោតចូលរួមបោះឆ្នោតនេះគឺចុះឈ្មោះតាមបញ្ជីអាជីវកម្មណាមួយនៅក្នុងចំណោមប្រភេទអាជីវកម្មទាំង4ប្រភេទអាជីវកម្មនីមួយៗត្រូវតែកំណត់តាមមុខរបរដូចជាប្រភេទពាណិជ្ជកម្មប្រភេទឧស្សាហកម្មនិងសិប្បកម្មប្រភេទសេវាកម្មនិងប្រភេទកសិកម្មហើយសម្រាប់អ្នកចុះឈ្មោះសូមចុះឈ្មោះនឹងដែលធ្វើអាជីវកម្មឬកម្មវត្ថុច្រើនប្រភេទត្រូវចុះឈ្មោះក្នុងប្រភេទអាជីវកម្មដែលសំខាន់ជាងគេ